toàn kia ở đây này của von thì tu trên kia tại ấy nhỉ ដោយសារតែថ្ងៃនេះគឺជាថ្ងៃខួប3ឆ្នាំរបស់ក្រុម PCO ហើយក្រុមម៉ូតូធំ PCO គាត់នឹងមកជុំគ្នានៅខេត្តសៀមរាបអញ្ចឹងហើយពួកខ្ញុំអ្នកសៀមរាបក៏គិតថាបបួលគ្នាជិះលេងមួយទ្រីបដែរទៅហើយទ្រីបថ្ងៃនេះគឺពួកយើងចេញពីការ៉ាសាំងកាល់តិចនៅមុខសាលា ACE ហ្នឹងយើងឆ្ពោះទៅកាន់ការ៉ាសាំង PTT ដំដែកអញ្ចឹងយើងក៏ចាប់ផ្ដើមចេញពីម៉ោង8ព្រឹកទៅហើយដោយដែលបងប្អូនឃើញអញ្ចឹងគឺជិះមកក្រុមគឺមានតែម៉ូតូខ្ញុំទេកម្លាំងតូចជាងគេក្រៅពីហ្នឹងសិតតែម៉ាស៊ីន 600cc ឡើងហើយមានតែម៉ូតូខ្ញុំមួយទេដែលម៉ាស៊ីនត្រឹមតែ 250cc ហើយស៊ីឡាំងតែមួយទៀតអញ្ចឹងយើងរត់រៀងពិបាកបន្តិចហើយដូចដែលឃើញអញ្ចឹងជាទូទៅដោយសារតែម៉ូតូខ្ញុំម៉ាស៊ីនទូចអញ្ចឹងខ្ញុំអត់ដែលជិះនៅពីក្រោយគេទេព្រោះអីបើសិនជាខ្ញុំជិះក្រោយគេបើសិនជាគេទៅចោលឯងគឺរៀងពិបាកនឹងដេញតាមគេបន្តិចអញ្ចឹងនៅពេលដែលមានម៉ូតូទៅមុខ1 2ឬក៏3 4ហើយគឺខ្ញុំចាប់ដើមចេញទៅហើយពីច្រើនខ្ញុំជិះនៅកដាលគេដោយសារតែមានបញ្ហាអីមានអ្នកគាត់ជិះមកពីក្រោយទៀតគាត់អាចនឹងឃើញយើងហើយគាត់ឈប់ដើម្បីផ្ដល់ជំនួយឲ្យយើងបានហើយពួកយើងក៏មិនមែនថាយើងជិះចោលគ្នាតាមតែកម្លាំងម៉ាស៊ីនម៉ូតូដែរអញ្ចឹងការជិះជាក្រុមពួកបងដែលគាត់មានម៉ូតូម៉ាស៊ីនធំក៏គាត់មិនជាជិះលឿនណាស់ដែរគឺគាត់ជិះចាំខ្ញុំអ្នកដែលម៉ាស៊ីនទូចដូចគ្នាហើយណាមួយទៀតយើងក៏មានកន្លែងដែលយើងនឹងត្រូវឈប់ដើម្បីចាំតតែគ្រប់គ្នាទាំងអស់ហើយបានយើងបន្តដំណើរទៅទៀតអញ្ចឹងហើយបានជាការជិះជាក្រុមវាមានសុវត្ថិភាពក៏ដូចជាផ្ដល់ភាពងាយស្រួលជាជាងដែលយើងជិះម្នាក់ឯងព្រោះអីយើងជិះម្នាក់ឯងបើសិនជាមានបញ្ហាយើងរៀងពិបាករកជំនួយបន្តិចហើយដូចដែលឃើញអញ្ចឹងឥឡូវនេះខ្ញុំជិះមកដល់កន្លែងដែលពួកខ្ញុំឈប់ដើម្បីចាំគ្នាកន្លែងទី1របស់យើងគឺនៅផ្លូវបត់ចូលពលានថ្មីសៀមរាបហ្នឹងដោយសារមូលហេតុដែលយើងសម្រេចថាយកផ្លូវនេះដើម្បីជិះជុំគ្នាដោយសារតែផ្លូវនេះទី1គឺអត់សូវមានឧបសគ្គច្រើនទេដោយសារតែសងខាងផ្លូវមិនសូវជាមានផ្លូវចេញចូលភូមិក៏ដូចជាមិនមានជាផ្ទះអ្នកភូមិច្រើនទេហើយមានរបងសងខាងផ្លូវទៀតគ្រាន់ថាវាមិនសុវត្ថិភាពខ្លាំងឬក៏មិនដែលចិត្តខ្លាំងដូចជាផ្លូវលឿននោះទេហើយសម្រាប់ខ្លួនខ្ញុំទៀតនោះគឺផ្លូវនេះគឺជាផ្លូវដែលខ្ញុំជិះទៅធ្វើការសឹងតែរាល់ថ្ងៃហើយអញ្ចឹងផ្លូវនេះខ្ញុំដឹងថាតើកន្លែងណាខ្ញុំអាចជិះលឿនបានកន្លែងណាខ្ញុំត្រូវបន្ថយល្បឿនកន្លែងណាដែលអាចនឹងមានឧបសគ្គកើតឡើងដូច្នេះយើងជិះផ្លូវដែលសាលាបែបនេះគឺវាមានសុវត្ថិភាពជាងនៅពេលដែលយើងជិះម៉ូតូជាក្រុមហើយយើងជិះក្នុងល្បឿនរៀងលឿនបន្តិចហើយអរគុណបរិសសង្ហាជិះ O1 ដែលថតវីដេអូឲ្យដែរគឺឃើញថាវីដេអូ rolling មានតែមួយវីដេអូហ្នឹងឯងក្នុងមួយទ្រីបនេះក្រៅពីហ្នឹងគឺខ្ញុំអត់បានថតវីដេអូខ្លួនឯងទេគឺមានតែវីដេអូខ្ញុំ FPV ដែលខ្ញុំថតពីកាមេរ៉ាខ្ញុំទាំងអស់ហើយបើមកក្រុមមានម៉ូតូមួយនេះប្លែកជាងគេដាក់មកភ្នែកទៅគឺច្រឡំ BM M series ណាមែនតើអានេះមិនមែន M ទេគឺ S1000XX បាទម៉ូតូប្លែក design ដោយ Idol Mafia ហើយឥឡូវនេះយើងដល់កន្លែងដែលយើងត្រូវឈប់ដើម្បីថតរូបជុំគ្នាហើយបើសួរកន្លែងនេះនៅណាគឺនៅគុលស្ពានអាកាសផ្លូវពលានសៀមរាបថ្មីហ្នឹងតែម្ដងហើយបន្ទាប់ពីថតរូបថតវីដេអូឲ្យបានច្រើនហើយពួកយើងក៏ចេញដំណើរបន្តទៅទៀតខុសទៅខ្ញុំរវល់តែសបាយអឃើញម៉ូតូច្រើនសុំម៉ូតូគេខ្ចីថតជិះហើយតិចតួចអញ្ចឹងណាក៏ភ្លេចថតរូបខ្លួនឯងទុកដែរហើយឥឡូវនេះយើងក៏បន្តដំណើរតាមផ្លូវជាតិលេខ64ហ្នឹងទៅកាន់ខាងដំដែកហើយបានយើងជិះទៅដល់ផ្លូវជាតិលេខ6ហើយជិះដូចឃើញអញ្ចឹងអ្នកគេមានសក់វែងដប់គេស្វីតអញ្ចឹងគេជិះ selfie គេជិះអោបទៅកែគ្នាអញ្ចឹងណាខ្ញុំចង់យកសក់វែងទៅដែរប៉ុន្តែសក់វែងខ្ញុំអត់ហ៊ានជិះជាមួយទេឮថាជិះលឿនអញ្ចឹងតើតាចាំមើល trip លើក្រោយយើងបែរជានាំគាត់ជិះឲ្យស្គាល់រសជាតិម្ដងហើយការដែលយើងជិះតាមផ្លូវភូមិមានផ្ទះអ្នកស្រុកអីចឹងយើងអត់អាចជិះលឿនពេកបានទេព្រោះយើងត្រូវតែបង្កើនការប្រុងប្រយ័ត្នហើយយើងបន្ថយល្បឿនដោយសារតែយើងមិនអាចមើលឃើញថានឹងមានអីចេញមកនៅខាងមុខទេដោយសារតែទី1នៅភូមិគឺយើងមានសត្វឆ្កែសត្វអីដែលយើងពិបាកក្នុងការគ្រប់គ្រងហើយមួយទៀតយើងអាចមានអ្នកគាត់ជិះម៉ូតូចេញមកអត់បានមើលអត់អីចឹងគឺអញ្ចឹងវាមិនអាចជិះលឿនបានទេអញ្ចឹងយើងជិះតិចលេងទៅរកទៅដល់ហើយឥឡូវនេះគឺយើងបានមកដល់ផ្សារដំដែកហើយក៏ដូចជាដល់ផ្លូវជាតិលេខ6ហើយ
បន្ទាប់ពីឡើងផ្លូវជាតិលេខ6គឺយើងបន្តទៅកាន់គោលដៅចុងក្រោយរបស់យើងគឺការ៉ាសាំង PTT នៅដុំដៃហ្នឹងទៅហ្នឹងគឺមិនមែនដើម្បីទេដើម្បីចាំមើលម៉ូតូធំដែលគាត់ជិះមកពីភ្នំពេញណាដោយសារតែនៅសៀមរាបมันជាមានអ្នកជិះម៉ូតូធំច្រើនប្រហែលទេហើយនៅភ្នំពេញมันគាត់មានច្រើនហើយម៉ូតូសតាម៉ូតូដែលស្អាតល្អសេរីខ្ពស់ម៉ូតូថ្លៃចឹងយើងអ្នកស្រឡាញ់ដូចគ្នាយើងមិនចាំបាច់បានដល់ជិះផ្ទាល់យើងបានត្រឹមឃើញគេជិះបានស្ដាប់សំឡេងផ្ទាល់ហ្នឹងក៏សប្បាយចិត្តណាស់ទៅហើយឥឡូវនេះគឺយើងមកដល់ការ៉ាសាំង PTT ដុំដែកហើយគឺយើងត្រូវឆ្លងផ្លូវបត់ចូលទៅហើយពេលដែលទៅដល់គឺដំបូងគឺមានដូចឃើញអញ្ចឹងមានតែ3 4ម៉ូតូទេហើយម៉ូតូខ្ញុំហាក់ជាម៉ូតូទី5ដូចខ្ញុំប្រាប់អញ្ចឹងដោយសារតែខ្ញុំអត់អាចហ៊ានជិះនៅខាងក្រោយគេទេព្រោះបើខ្ញុំជិះក្រោយគេគឺដឹងតែនៅក្រោយគេរហូតហ្មងហើយពិបាកក្នុងការមកតាមគេអត់ទាន់ណាគេអាចជិះដាច់ឆ្ងាយដែរទ្រាំនឹងជិះទៅដល់កន្លែងដែលគេឈប់ចាំមួយសារទៀតចឹងហើយយើងបន្ទាប់ពីមកដល់គឺយើងចតឲ្យមានរបៀបរៀបរយដោយសារតែយើងមកកន្លែងគេយើងត្រូវតែចតឲ្យមានរបៀបហើយបន្ទាប់ពីចតម៉ូតូទុកម៉ូតូស្រួលបួលហើយគឺខ្ញុំទៅរកកាហ្វេផឹកមួយកែវសិនព្រោះអីយើងបានផឹកកាហ្វេទៅអង្គុយនិយាយគ្នាលេងតិចទៅហើយយើងចាំមើលម៉ូតូដែលមកពីភ្នំពេញទាំងអស់គ្នាហើយបន្ទាប់ពីពួកខ្ញុំឈប់ផឹកកាហ្វេចែកគ្នាលេងមួយសន្ទុះទៅក៏ចាប់ផ្ដើមឃើញមានបងមកពីខាងភ្នំពេញក៏ចូលចាក់សាំងខ្លះក៏ដូចជាជីកាត់ខ្លះចឹងទៅពួកខ្ញុំក៏យកម៉ូតូមករៀបជុំគ្នានៅខាងមុខការ៉ាសាំងម្ដងដើម្បីឲ្យបងដែលគាត់មកពីខាងភ្នំពេញហ្នឹងខាងលោកគាត់ចង់ជិះទៅជាមួយអីគឺពួកយើងអាចឈប់ចាំគ្នាទៅហើយយើងអាចជិះទៅជាមួយទាំងអស់គ្នាដោយសារតែដល់ម៉ោងបាយថ្ងៃហើយពួកខ្ញុំត្រូវមកត្រៀមខ្លួនសម្រាប់ជិះជាមួយនឹងបងដែលគាត់មកពីខាងភ្នំពេញនៅពេលថ្ងៃទៀតអញ្ចឹងខ្ញុំក៏ដល់ម៉ោងជិះមកផ្ទះដូចគ្នាពួកអីដើម្បីទៅរកបាយសិនហើយណាមួយទៀតខ្ញុំទៅជិះទៅយក baby ខ្ញុំដើម្បីយកមកជិះចូលរួមទាំងអស់គ្នាដោយសារតែកូនខ្ញុំគាត់ចូលចិត្តម៉ូតូធំគាត់ចូលចិត្តឡានស្ពណ៌អីចឹងដែរអញ្ចឹងបើសិនជាមានកម្មវិធីអញ្ចឹងហើយអត់បានយកគាត់មកគឺពិតជាស្ដាយក្រោយមែនតើអញ្ចឹងវីដេអូសម្រាប់ព្រឹកថ្ងៃទី15ខែ3ឆ្នាំ2025គឺមានតែប៉ុណ្្នឹងហើយសម្រាប់វីដេអូដែលខ្ញុំថតនៅពេលថ្ងៃនោះខ្ញុំនឹងធ្វើការកាត់បន្តហើយនឹងផុសនៅពេលក្រោយទៀតអញ្ចឹងជួបគ្នាវីដេអូក្រោយកុំភ្លេចជួយ follow ក៏ដូចជា subscribe ក៏ដូចជា share វីដេអូនេះផងដែរបាយបាយ